តើជឿសួរលពូបាទបាទបាទលពូលើថាលពូប្រាណអាកាសីនេះបានធូរស្បើយអញ្ចឹងចង់ដឹងថាពីមុនលពូឈឺយ៉ាងម៉េចខ្លះដែរខ្ញុំកាលពីមុនតឹងច្រមុះហើយចិត្តរហៀចំបោបាទបាទហើយនឹងថប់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 ហើយថប់ហត់ថប់អីដែរដល់ឥឡូវខ្ញុំបានហូបនឹងអស់មួយកំប៉ុងអញ្ចឹងទៅក៏ខ្ញុំបានរឿងធូរច្រើនជាងមុនបាទហើយធូរយ៉ាងម៉េចខ្លះដែរពូខ្ញុំដូចជាធូរខាងតឹងច្រមុះធ្វើការអីក៏មិនទៅហត់ដូចមុនទី2ទី3គឺច្បងក៏អត់ទៅហៀដែរកាលមុនច្បងក៏ហៀតាំងច្មោះក៏តាំងបាទធ្វើការឲ្យឆាប់ហត់អញ្ចឹងបាទបាទបាទចុះពេលសម្រាកអីយ៉ាងម៉េចដែរបាទដល់សម្រាកឡើយដូចយ៉ាងធូរជាងមុនច្រើនណាស់លោកគ្រូបាទបាទបាទពីមុនមានឈឺក្បាលសម្រាកអត់លក់អីទេពីមុនពីមុនឈឺលោកគ្រូឈឺឈឺក្បាលក៏ឈឺហៀច្បងក៏ហៀតាំងច្មោះក៏តាំងបាទហើយយ៉ាងថប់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 ឥឡូវបាត់អស់ហើយគ្រូណាបាទឥឡូវបាទបាត់អស់ហើយឥឡូវខ្ញុំឥឡូវនេះបើខ្ញុំហូបមកកំប៉ុងទៀតប្រហែលខ្ញុំដាច់បាត់អស់ទៅគូជាឥឡូវពូនិយាយនេះគឺជាក់ស្ដែងប្រើខ្លួនឯងជាខ្លួនឯងតែម្ដងពូណាបាទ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 ប្រើជាក់ស្ដែងខ្លួនឯងតែម្ដងគូបាទហើយលពូជឿជាក់ថាប៉ាកែទេពូថាហ្នឹងបាទខ្ញុំជឿជាក់ថាពិតជាប៉ាកែមែនបាទព្រោះខ្ញុំហូបបានតែមួយកំប៉ុងខ្ញុំក្នុងខ្លួនរបស់ខ្ញុំតើកាន់តាថយទៅថយទៅអត់មានដូចមុនទៀតទេលោកគ្រូចិត្តតែបាទកាន់តែច្រាលខ្លួនទៅមើលទៅលែងថប់លែងអីនៅក្នុងខ្លួនរបស់ខ្ញុំក្នុងច្រមុះនោះអីខ្ញុំទាំងអស់ហ្នឹងគឺខ្ញុំនឹងធូរស្បើយជាងមុនច្រើនបាទបាទចុះពីមុននៅពេលដែលឈឺហ្នឹងប្រហែលខែប៉ុន្មានឆ្នាំហើយពូខ្ញុំប្រហែលស្ទងប្រហែលមួយឆ្នាំជាងហើយលោកគ្រូមួយឆ្នាំឥឡូវប្រហែលមកកំប៉ុងបានធូរអស់ហើយបាទបាទបាទហើយពេលហ្នឹងពេលឈឺអញ្ចឹងតើពូធ្វើការអីប្រហែលយ៉ាងម៉េចខ្លះពេលហ្នឹងពេលដែលពេលឈឺម្ដងដងថប់នៅក្នុងខ្លួនណាលោកគ្រូបាទថប់ក្បាលក្នុងខ្លួនធួលពេញច្រមុះធួលណាខ្លួនយាយធ្វើអីក៏ធ្វើអត់ទៅបានណាលោកគ្រូបាទដល់ឥឡូវនេះបានហូតឆ្នាំលោកគ្រូនឹងអាលក្ខនេះនឹងគឺខ្ញុំបានធូរមែនតើបាទឥឡូវស្រួលខ្លួនអស់ហើយបងបាទបាទបាទសុខចិត្តទេលោកពូអូដល់ខ្ញុំដល់ជាខ្លួនចឹងខ្ញុំសុខចិត្តណាលោកគ្រូចាំមុនលោកពូប្រើផលិតផលផ្សេងអស់ច្រើនទេអស់លុយច្រើនទេបាទខ្ញុំអស់ប្រហែលតុង5 60 ម៉ឺនណាលោកគ្រូអូច្រើនដែរបងបាទក៏ប៉ុន្តែអត់ជាទេអត់ជាទេបាទបាទឥឡូវមកត្រូវនឹងណាកូស៊ីនេះណាបាទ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 ហើយអញ្ចឹងលពូមានពាក្យពេចន៍អីប្រាំផ្សាទៅដល់ពុកម៉ែបងប្អូនយាយតាទូទាំងប្រទេសដែលគាត់កំពុងទទួលបញ្ហាអាឡែស៊ីច្រមុះនឹងពងកអីអញ្ចឹងលពូបាទខ្ញុំសូមថាឲ្យបងប្អូនដូចឆ្នាំនេះអាឡែស៊ីច្រមុះនេះឲ្យបងប្អូនជឿឆ្នាំលោកគ្រូពិតជាប៉ាកែមែនខ្ញុំជឿជាក់លើខ្លួនខ្ញុំព្រោះខ្លួនខ្ញុំឈឺអញ្ចឹងខ្ញុំថាខ្ញុំជឿជាក់ហើយបាទបាទអញ្ចឹងលពូប្រើជាខ្លួនឯងចាក់ស្ដែងតែម្ដងពូណាបាទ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 អញ្ចឹងអរគុណច្រើនដែលលពូប្រើហើយបាទជួយចែកម្លែកទៅដល់ពុកម៉ែបងប្អូនពូណាបាទបាទអរគុណច្រើនជំរាបលាពូបាទបាទបាទជំរាបសួរបងស្រីចា៎មានសួរបាទនៅទីនេះគឺទីរួមខេត្តតាកែវណាចា៎បងបាទឥឡូវក្រុមការងារលើថាបងស្រីប្រើអាឡិកស៊ីណាកូស៊ីនេះបានធូរស្បើយអញ្ចឹងចង់ដឹងថាមុននឹងប្រើហ្នឹងឈឺធ្វើទុកពិបាកមិនខ្លះដែរអើយយើងពិបាកដកហោមកបងហីតឹងច្រមុះខ្លាំងគេក៏អត់សូវបានដែរអើយរឿងទៅវាធូរទុកយើងខ្លាំងហ្មងបាទធ្វើទុកមិនខ្លះដែរទៅពេលគេងពេលអីហ្នឹងឈឺក្បាលហៀសស្បោយើងឈឺច្រមុះឈឺក្បាលឈឺដល់ភ្នែកយើងទៀតបងអញ្ចឹងឈឺដល់ភ្នែកទៀតណាចាបងបាទហើយយើងបានប្រើថ្នាំនេះហើយវារៀងធូរជាងមុនបាន80-90%សុខដែរបងសុខបាយបាទហើយយើងបានធូរជាងមុនយើងអត់ដូចមុនអញ្ចឹងហ៎បងបាទហើយពីមុននៅពេលដែលឈឺអញ្ចឹងហើយពិបាកទេនៅពេលដែលឈឺហ្នឹងពិបាកមិនខ្លះដែរបាទនៅក្នុងខ្លួនហ្មងបងវាតឹងច្រមុះឈឺដល់ភ្នែកឈឺដល់ច្រមុះខ្លះណាក្អកក៏អីដែរបងក្អកដែរណាចាបងបាទក្អកនោះមានស្លេះទេមានបងមានបាទ
ហើយឥឡូវហ្នឹងបាត់ស្លេះបាត់កោហើយនៅយើងបាត់ឯងបងបាត់80%ទៅ90%បងបាទអញ្ចឹងមានថាយើងនិយាយអីលេងក្អកលេងឈឺកដូចគេដូចឯងណាចាបាទអឺចុះពីមុនគេងធ្វើទុកពិបាកមិនខ្លះសម្រានអត់បានច្រើនហើយងើបឈឺក្បាលយោហ្មងបងគាត់តែងើបពីគេឈឺក្បាលតែម្ដងចាហើយឈឺច្រមុះឈឺដល់ភ្នែកយោហ្មងបាទចុះមានក្រដាស់ហៀរសបោតទេក្រដាស់បងក្រដាស់ក្រដាស់ហៀរសបោតដែរណាហូតហ្មងបាទអញ្ចឹងសរុបមកហ្នឹងយើងឈឺអីខ្លះពីមុនមកអាឡេស៊ីច្រមុះអាឡេស៊ីច្រមុះក្អកឈឺកឈឺកដល់ភ្នែកទៀតបងឈឺភ្នែកហើយនឹងឈឺក្បាលគេអាលក់ណាចាបាទឥឡូវប្រែអស់មកកំប៉ុងហ្នឹងមានអារម្មណ៍ថាម៉េចដែរធូរជាងមុនបងបាទធូរអស់ហើយបញ្ហាហ្នឹងចាបាទអឺអញ្ចឹងយើងទាំងឈឺច្រមុះឈឺភ្នែកក៏បាត់ឈឺក្បាលក៏បាត់ណាចាបាទឥឡូវឈឺជាក់លើគុណភាពណាកូស៊ីនេះទេជឿជាក់ 100% ពូបាទជាក់ 100% ប្រើខ្លួនឯងជាខ្លួនឯងតែម្ដងចាបងបាទអឺអញ្ចឹងបងស្រីមានពាក្យពេចន៍អី5ផ្សាយទៅដល់ពុកម៉ែបងប្អូនយើងទូទាំងប្រទេសដែលគាត់កំពុងតែមានបញ្ហាពិបាកក្អកបញ្ហាអាឡិកស៊ីច្រមុះដុសសាច់ច្រមុះហៀរស្បោឈឺក្បាលអញ្ចឹងណាអើយសូមផ្ដាំទៅបងប្អូនទាំងអស់កំភ្លេចថ្នាំអាឡិកស៊ីច្រមុះនេះអាចជួយយើងបានច្រើនដល់ឈឺភ្នែកខ្លះយើងផ្ដាសាយខ្លាំងហៀរស្បោយើងគេសម្រាប់លក់យើងអាចប្រើថ្នាំនេះបានអស់តាមកំប៉ុងគឺជាមកបាទបងប្អូនអស់មកកំប៉ុងគឺជាណាចា៎បាទនិយាយពិតជាក់ស្ដែងទេឥឡូវហ្នឹងពិតបាទព្រោះប្រើខ្លួនឯងជាខ្លួនឯងណាចាបាទហើយអ្នកណាក៏ដឹងដែរនៅនេះណាចាបងបាទឥឡូវយើងដូចគេដូចឯងហើយចាបាទលេងពិបាកដូចមុនណាចាពូបាទអញ្ចឹងអរគុណដែលបងប្អូនជួយចែករំលែកណាអរគុណច្រើនអរគុណច្រើនចង់និយាយថាឆ្នាំនេះខ្ញុំអឺនិយាយទៅខ្ញុំមើលតាម Facebook ហើយត្រូវនឹងជំងឺពេលអញ្ចឹងខ្ញុំក៏ទិញមកកំប៉ុងយកមកប្រើទៅពេលប្រើហើយតាំងពីប្រើមកធូររហូតចាមុននឹងប្រើអ៊ំឈឺមិនខ្លាំងដែរកាលមុនប្រើហ្នឹងខ្ញុំមានអារម្មណ៍ថាតឹងច្រមុះហើយនឹងឈឺគៀនច្រមុះហ្នឹងអញ្ចឹងណាបាទហើយដល់ពេលខ្ញុំលើកគេនិយាយទៅខ្ញុំសង្ស័យថាច្រមុះខ្ញុំប្រហែលជាអាឡែកស៊ីដូចគេថាខ្ញុំបថយទិញទៅដល់ពេលញ៉ាំបាន5ថ្ងៃមានអារម្មណ៍ថាធូរមែនតើយើងគេងបាច់ក្របកម៉ាកំពីមុនមកប៉ះមិនសិនជាក់អីប៉ះទាំងហាលអីអត់បានទេតែឥឡូវបានគេងទាំងហាលគេងមិនសិនជាក់អីបានហើយវាលែងតាំងច្រមុះហើយវាលែងឈឺអញ្ចឹងណាអូនបាទហើយខ្ញុំទៅប្រើបាន15ថ្ងៃឯងអញ្ចឹងចាហើយពេលមុនសម្រានគេងអីពិបាកមិនខ្លះអ៊ំពេលមុនមកពេលគេងអីបាក់បាក់ដងហើមមកព្រោះអីចង់និយាយថាយើងវាតាំងច្រមុះដល់ថាតាមមកតាំងច្រមុះចាដងហើមតាមមករហូតបាទចាហើយត្រូវកង្ហាត្រូវមិនសិនជាអត់បានទេចាបាទឥឡូវប្រើណាកូស៊ីឥឡូវអត់អីទេអ៊ំណាចាអត់អីទេឥឡូវគេងបានបាច់ខំបាច់អីទេអ៊ំឈឺប្រហែលខែមួយឆ្នាំឯអ៊ំខ្ញុំនិយាយទៅឈឺតែ 3-4 ខែដែរទេបាទ 3-4 ខែចាបាទដោយសារខ្ញុំមើលឃើញទៅចំនឹងរោគសញ្ញាខ្ញុំទិញញ៉ាំបណ្ដោយទៅបាទត្រូវនឹងបញ្ហាអ៊ំតែម្ដងណាចាចាបាទឥឡូវអ៊ំប្រើណាកូស៊ីនេះគឺបានធូរអស់ហើយបញ្ហាហ្នឹងចាធូរមែនតែនបាទបាទចាអូនហើយចុះនៅពេលដែលឈឺធ្វើទុកច្រមុះនោះមានឈឺក្បាលមានធ្វើទុកយើងមិនខ្លះទៀតទេអ៊ំម៉េចអូនមានឈឺក្បាលមានអីទេអ៊ំពេលឈឺក្បាលអូពេលឈឺច្រមុះហ្នឹងក្បាលក៏ឈឺខ្លាំងហ្មងអញ្ចឹងចាប្របាណាអ៊ំណាចាឥឡូវលែងឈឺហើយជាឥឡូវបាត់ហើយឈឺក្បាលចាបាត់ឈឺក្បាលបាត់ឈឺច្រមុះហើយអូចាអញ្ចឹងអ៊ំជឿថាប៉ាកែទេណាកូស៊ីចាខ្ញុំជឿថាប៉ាកែបាទចាប៉ិតជាប៉ាកែមែនព្រោះអីខ្ញុំអត់មានណាមកបខំទេដោយសារខ្ញុំមើលតាម Facebook ឲ្យឃើញអូនឃើញខ្ញុំក៏បថយទៅញ៉ាំដល់ពេលញ៉ាំទៅធូរដូចម្ដងមែនចាបាទចាអញ្ចឹងប្រើខ្លួនឯងឈឺខ្លួនឯងអ៊ំណាចាឈឺខ្លួនឯងព្រោះអីយើងញ៉ាំខ្លួនឯងយើងត្រូវដឹងខ្លួនឯងអញ្ចឹងចាអញ្ចឹងជាក់ស្ដែងតែម្ដងហើយចាអូនពុកម៉ែបងប្អូនដែរមិនទាន់ជឿជាក់បាទសូមសាកប្រើទៅជាមួយនឹងណាកូស៊ីដឹងខ្លួនឯងដូចអ៊ំអញ្ចឹងណាចាចាដំបូង
តើអ៊ំជឿជាក់ទេឃើញភ្លាមណាចាខ្ញុំជឿជាក់ហ្មងព្រោះអីក្រោយពេលញ៉ាំហើយនឹងមុនពេលញ៉ាំខុសគ្នាកាលមុនពេលញ៉ាំយើងតឹងផងឈឺផងហើយពិបាកដកដង្ហើមដល់ពេលយើងញ៉ាំរួចលែងតឹងលែងឈឺហើយក៏ស្រួលដកដង្ហើមអញ្ចឹងចាដំបូងដែលអ៊ំឃើញហើយមិនទាន់ប្រើអ៊ំជឿជាក់ទេនៅមុននឹងទិញហ្នឹងឬក៏មិនទាន់ជឿទេមុននឹងទិញមិនទាន់ជឿជាក់ទេតែបថយសិនបថយសិនអ៊ំណាចាដល់ពេលឥឡូវជឿជាក់ហ្មងបាទដល់ឥឡូវអ៊ំគិតថាថ្លៃទេមួយកំប៉ុងហ្នឹងខ្ញុំគិតថាថ្លៃដែរព្រោះអី30គ្រាប់35រៀលមួយគ្រាប់វាជាង1រៀលណាបាទចាប៉ុន្តែសំខាន់យើងសុខភាពបាទចាសុខភាពអ៊ំណាចាចាបាទចង់និយាយថាសុខភាពយើងសំខាន់ជាងអញ្ចឹងលុយប៉ុណ្ណឹងវាមិនសំខាន់ចំពោះយើងទេបាទចាចាសុខភាពយើងសំខាន់ជាងចាហើយដល់ពេលយើងប្រើត្រូវទៀតគិតថាលែងគិតថាថ្លៃហ្នឹងអញ្ចឹងអ៊ំណាចាត្រូវហើយហើយអញ្ចឹងអរគុណអ៊ំហើយជាចុងក្រោយអ៊ំមានពាក្យពេចន៍អីចែករំលែកប្រាំផ្សាយទៅដល់បងប្អូនយើងដែលមិនទាន់ជឿជាក់ដែលកំពុងតែមានបញ្ហាឈឺច្រមុះឈឺក្បាលឈឺពងកក្អកអីអញ្ចឹងអ៊ំចាត្រូវហើយចាអញ្ចឹងខ្ញុំសូមផ្ដាំផ្ញើចំពោះបងប្អូនទាំងអស់ប្រជាពលរដ្ឋនៅប្រទេសខ្មែរយើងបើសិនជាមានឈឺច្រមុះដូចខ្ញុំឧស្សាហ៍ឈឺច្រមុះឈឺក្បាលនិងតឹងច្រមុះគេមិនសិនបច្ចៈមិនបានគេដង្ហាលមិនបានសូមឲ្យប្រើថ្នាំនេះទៅនឹងជាដូចម្ណងចាព្រោះអីខ្ញុំប្រើមានពិសោធន៍ខ្លួនឯងប្រើទៅគឺជាហ្មងចាអញ្ចឹងអរគុណច្រើនអ៊ំជួយចែកម្លែកអ៊ំណាចាចាចា